ថ្ងៃនេះទំនេរក៏ឆ្លៀតពេលដើរផ្សារដើររកទិញមើលទាំងអស់ដាក់ក្នុងបន្ទប់គេងមកដល់ក្លិនគេច្រើនណាស់ឥឡូវកំពុងទៅតេស្តមើលនេះតេស្តម្នាក់ឯងអស់ចិត្តណាស់កំពុងសួរគ្នាយកក្លិនមួយណាសុទ្ធតែក្អូបក្អូបដូចគ្នាអូយបាក់សម្រាប់ចិត្តតាចុងក្រោយក៏សម្រាប់ចិត្តយកអាក្លិននៅនឹងដៃខ្ញុំនឹងហ្មងទៅក្លិនហ្នឹងក៏អូបក្លិនវាបែបដូចបែកឈើបែកម្សៅអញ្ចឹងក៏អូបចឹងឥឡូវសម្រាប់ចិត្តយកនឹងពីរដងអត់ទាន់ផុតទេងាកមកខាងក្រោយហ្នឹងឃើញទៀនតំណងតំណងពេកសាកតេស្តមើលអូយមិនដឹងក្លិនអីទេក៏អូបក៏អូបយ៉ាងហ្នឹងឥឡូវសាកពីអាទី1ឡើងវិញច្រើនខ្លាំងអាប៉ុន្តែវាសុទ្ធតែក៏អូបក៏អូបឥឡូវតេស្តម្នាក់ឯងអត់ចិត្តទេណាឲ្យអ្នកលក់ជួយតេស្តម្ដងនេះសំណាងណាបងប្អូនកន្លែងគេហ្នឹងគេមានគ្រាប់កាហ្វេនោះដែរឲ្យយើងហត់ទៅមើលកុំឲ្យឈឺក្បាលកុំអីមិនបាច់ទេឥឡូវសមិទ្ធផលចុងក្រោយនេះចឹងបានថាមកទិញទៅ refill មកដបឯណាហើយ refill នោះអាខ្ញុំកាន់អាដបអត់មានប្រអប់អត់មានអីឥឡូវហ្នឹងកំពុងតែបែងចែកឲ្យអ្នកលក់អត់វិចខ្ចប់ដោយសារមួយចំណែករបស់ខ្ញុំហើយមួយចំណែកទៀតខ្ញុំបានទិញទុកឲ្យប្អូនខ្ញុំដែរគាត់កម្មវិធីមួយថ្ងៃទៀតអត់ដឹងទិញអីជូនគាត់ចៃដនចូលមកដល់ក៏ទិញឲ្យគាត់ឲ្យហើយហ្មងទៅហើយឥឡូវកំពុងតែ check up មើលអ្នកលក់គាត់ដាក់ត្រូវអត់ចឹងណាហើយគាត់ដាក់ខុសដោយសារ give ឲ្យគេអ OK វីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងបងប្អូនហើយចង់និយាយថាសលេង voice over នេះម៉ោង3ភ្លឺហើយ។